បាទជំរាបសួរកំរៀងបាទយោបងប្អូនបាទជួបកំរៀងនេះទំឈ្នះខ្សែក្រវ៉ាត់ហើយថ្មីថ្មោងដែរបាទហៅកៅ បាទ ចុំលេងជុំមួយហៅកៅគេវាយដល់ដូចជាវាយដៃគូច្រឡំ បាទ ហើយយើងវាយបីទឹកពេញ ហើយខ្ញុំស្លាប់ដែរ ស្លាប់ដែរ ស្លាប់ទឹកពីរ តែយើងតឹងហ៎ បាទខ្ញុំទៅគាត់កាន់តែរិចតិច គេ direct ច្រឡំយើងវិញអត់ទេ បាទ តឹងហ៎ តាំង ហើយមិនដែរឥឡូវខ្សែក្រវ៉ាត់ប៉ុន្មានហើយកំរៀង ពីរ ពីរណា kick boxing មួយ មួយហើយគុណខ្មែរយើងថ្ងៃមុនមួយ បាទ IPC ហ៎ បាទទី លុយសតបងប្អូនអើយបាទកំរៀងអីអីគេលឺតំណឹងលហៀងលហៀងណាមិនឥឡូវសុំសុំស៊ូសិនអឺថ្ងៃមុនយ៉ាយ៉ាស៊ីនប៉ះជាមួយនឹងមេហុងមិនហ៎ អឺគួងល្អមើល អមើលណាចុះលទ្ធផលអញ្ចឹងមិនហ៎ លទ្ធផលលទ្ធផលខ្ញុំមើលទៅសក់សំគួរអ្វីអឺយើងរៀបឲ្យបាក់ចាញ់ច្រឡំគេ ចាញ់ច្រឡងគេណាតែយ៉ាស៊ីនមុនធ្លាប់ប៉ះយើងម្ដងហ៎ បាទលទ្ធផលមក លទ្ធផលមិនហ៎ ខ្ញុំឈ្នះគាត់ ឈ្នះណា បាទ មានស្នាមមានអីហ៎កាលណា អត់អត់មានស្នាម កាលហ្នឹងតឹងខ្លាំងឯប៉ះយ៉ាស៊ីននិយាយទៅ តាំងគាត់បុកនៅគាត់បុកមែនតែន បុកមែនតើណា បាទ តែពីមុននឹងឥឡូវបើយើងមើលធៀបយ៉ាស៊ីនពីមុននឹងយ៉ាស៊ីនឥឡូវមិនហ៎ គាត់ទៅគាត់នេះ upgrade ខ្លួនឯងឡើងលឿនណាស់ឥឡូវ Update ហ៎ បាទ update ឡើងលឿន អឺមើលទៅប្លែកហ្នឹងចេះវាយកែងចេះបត់ចេះអីស្អាតហ្នឹងបាទនៅនៅធីម IQ ហើយឮតំណឹងលហៀងលហៀងមកថាដូចជាត្រូវប៉ះយ៉ាស៊ីនណា បាទត្រៀម វាយធំមិនតូច ไปធំមកធំ វាយធំ បាទ វាយធំវាយធំទៀតហើយបាទទឹមយកខ្សែក្បាត់ឲ្យប៉ះយ៉ាស៊ីនបងប្អូនណាហើយបើតាមដំណឹងទទួលបានដូចជាមហាម៉ាត់ក៏ត្រូវប៉ះជាមួយគុណខ្មែរយើងទៀតដែរបន្ទាប់ពីវាយមួយពេជ្រចង្ហាក់ទៅ បាទ អឺនឹងសិល្បៈមានថ្មីហើយឥឡូវបើប៉ះគ្នាម្ដងទៀតយ៉ាងម៉េចយ៉ាងម៉ាដែរយើង តែខ្ញុំអត់អីនឹងគ្នាថាមកល្អមើលចាញ់ឈ្នះអត់ដឹងតែមកល្អមើល ណាត់គេវាយគីឡូប្រហែល ដូចជា54 54ដដែល បាទ54 54 55គាត់អីចឹង អឺវាយវាយលក្ខណៈវាយធំហ្នឹងវាយដដើមលុយពៀននេះខ្សែក៏បាន ខ្សែវ៉ាត់ អាយយ៉ោះអូយយកងធំអីកងចេញព្រាម ណាអត់តន់ច្បាស់ដែរ អត់តន់ច្បាស់ទេ បាទ តែសម្រាប់អឺអឺកំរៀងបើដាក់កងចេញព្រាមអីមិនដែរ អត់អីធម្មតា ធម្មតាស៊ីសងលើការចរចាគ្នានេះ បាទ ហើយវាយយូរឲ្យឆាប់ឥឡូវបញ្ជាក់បន្តិចមើលសុំបន្តិចមើលនៅយូរទៀតអត់ឬក៏ឆាប់ឆាប់ អីមិនយូរពេកក៏មិនឆាប់ពេកទេ មកល្មម បាទ អីអូបាទនេះយកខ្សែក្រវ៉ាត់ហើយបាទ IPCC នៅថោនឥឡូវត្រៀមជប់យ៉ាស៊ីនណាត់គេវាយគីឡូ54បងប្អូនណាបានដណ្ដើមខ្សែក្រវ៉ាត់ចាំពុកម៉ែបងប្អូនចាំមើលមើលបាទយ៉ាស៊ីនអាចសងសឹកកម្រៀងបានឬក៏មិនបានបើបើយើងមើលទៅយ៉ាស៊ីននេះដូចឈ្នះប៊ុនសុធា បាទ ហើយឥឡូវមកឈ្នះកាន់មេងហុងមានឈ្នះពីណាគេទៀតទេ អត់ទេគាត់ដំបូង អស់ណា បាទគាត់ឈ្នះ2ចាញ់2 អូអញ្ចឹងមានន័យថាមកប៉ះគុណខ្មែរយើងហ្នឹង4ហ្នឹង បាទ 4នាក់ 4នាក់ តែតែចាញ់ម្នាក់ទៀតចាញ់ពីណា ចាញ់សែនដល់ទេ ចាញ់សែនរ៉ាដេតសែនរ៉ាដេតទាត់ខ្ទេចជើងអស់ បាទ អឺហើយចុះបើឧទាហរណ៍ថ្ងៃណាមួយគេរៀបខ្សែក្រវ៉ាត់អីមានបែកភាពទាំងអស់ហ្នឹងមានប៊ុនសធាមានយើងមានយ៉ាស៊ីនមានអីយ៉ាងម៉េចដែរទទួលទេ អត់អីអឺគេរៀបចំឲ្យប្រកួតហើយ គូននេះឲ្យឲ្យតែរៀងធំនេះ បាទ ចឹងបងប្អូនណាជួបកំរៀងបាទព័ត៌មានថ្មីហើយជួបកំរៀងជាមួយនឹងយ៉ាស៊ីនមិនយូរឲ្យក៏មិនឆាប់អាចនៅក្នុងកំឡុងខែ4បាទអាចនឹងជួបគ្នាហើយវាយកម្មវិធីធំតែម្ដងចឹងអរគុណច្រើនកំរៀងបាទជម្រាបលាបាទ